ទូរទស្សនិកជននៅក្នុងឱកាសអបអរសាទរនៅខួបលើកទី17ទិវាអតីតយុទ្ធជនកម្ពុជា21មិថុនាដែលរៀបចំនៅថ្ងៃទី26ខែមិថុនានេះដែរសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាជំរុញឲ្យផ្ដល់អតិភិបដល់កូនចៅអតីតយុទ្ធជននៅត្រង់ចំណុចនេះគឺចំពោះការជ្រើសរើសនៅមន្ត្រីបម្រើការងារក្នុងក្របខ័ណ្ឌកងកម្លាំងទាហានក៏ដូចជាកងកម្លាំងស្ថាប័នផ្សេងដែលតាក់ទងទៅនឹងប៉ូលីសអីជាដើមដែលក្នុងនោះគឺមានកូនរបស់អតីតយុទ្ធជនអតីតកងកម្លាំងដែលគាត់ដាក់ពាក្យនៅក្នុងការបម្រើការងារផ្សេងៗក៏ជាផ្នែកមួយដែលសម្ដេចជំរុញឲ្យពិចារណាទៅលើការផ្ដល់អតិភិបត្រង់ចំណុចនេះសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតបានណែនាំដល់ក្រសួងស្ថាប័នពាក់ព័ន្ធយកចិត្តទុកដាក់បន្តគិតគូរផ្ដល់អតិភិបដល់កូនចៅរបស់អតីតយុទ្ធជននឹងចំពោះការជ្រើសរើសសម្រាប់យុវជនបន្តវេនឲ្យបម្រើនៅកិច្ចការកងកម្លាំងជាពិសេសគឺការបម្រើនៅកិច្ចការងារកងទ័ពសម្ដេចធិបតីបញ្ជាក់ថាសម្ដេចធ្លាប់បានណែនាំឲ្យបណ្ដាយុទ្ធភូមិភាគនៅពេលដែលរើសទ័ពចូលបំពេញបន្ថែមត្រូវផ្ដល់អតិភិបដល់កូនចៅអតីតយុទ្ធជនការផ្ដល់អតិភិបនេះគឺដើម្បីជាការគោរពដឹងគុណចំពោះពលិកម្មដ៏ធំធេងរបស់អតីតយុទ្ធជនដែលបានលះបង់ដើម្បីបុព្វហេតុជាតិមាតុភូមិគិតគូរពីអតីតយុទ្ធជនយើងដែលនៅមានកម្លាំងហើយកូនចៅរបស់គាត់ផងដែលត្រូវការរៀនត្រូវការបដិបដាវិជ្ជាជីវៈដើម្បីទៅកន្លងទៅយើងបានផ្ដល់អាហារូបករណ៍ជាច្រើនឱកាសក្នុងការងារកន្លងទៅពេលដែលខ្ញុំនៅមេជើងគុកពេលឆ្នាំ2019យើងបានរើសតបបំពេញឲ្យយុធិនដែលចូលនិវត្តន៍កាលនោះជាង2000នាក់គេបានបង្កើតគណៈកម្មការមួយឲ្យអតិភិបទៅលើកូនចៅរបស់អតីតយុទ្ធជនកងទ័ពប៉ូលីសអាវុធហត្ថសីមាដើម្បីចូលកាលនោះយើងរើសបានដូចជាង 90% សិតតែបងប្អូនហើយតាមរយៈការបដូរគោលការណ៍ឲ្យរើសតាម010ពេលដែលទ័ពរត់ចោលជួរឬមួយក៏ទ័ពបោះបង់កម្រិតណាដែលយើងរើសថ្មីខ្ញុំតែទៅចេញគោលការណ៍ឲ្យបណ្ដាយុទ្ធភូមិភាគបណ្ដាអង្គភាពផ្ដល់អតិភិបទៅលើកូនចៅរបស់យោធិនដែលកំពុងធ្វើការឬអតីតយោធិននៅទីនោះដើម្បីបានចូលបម្រើកងទ័ពបន្តវេនពីឪពុកម្ដាយអញ្ចឹងខ្ញុំសូមដល់គោលការណ៍ណែនាំដល់ក្រសួងការពិជាតិក្រសួងបរទេសគណៈជាការក៏ដូចជាអ្នកស្នងការគោបាល់ជាតិក៏ទបជើងគោកប្រភេទទបនៅក្នុងការរើសទបថ្មីបំពេញទៅថ្ងៃក្រោយសូមផ្ដល់អតិភិបដល់កូនចៅអតីតយុទ្ធជនក៏កូនចៅអតីតប៉ូលីសកូនចៅអតីតអាវុធហត្ថផងទៅឲ្យគាត់បានមានឱកាសនៅក្នុងការចូលនៅក្នុងការបំពេញភារកិច្ចបន្តវេនពីឪពុកម្ដាយបាទអាជីវកម្មសេះយកផ្ដោតទៅអ្នកមូលដ្ឋានតែម្ដងបើហើសតបហើសនគរបាលបំពេញឲ្យទឹះពុំពាក5រអ្នកពីខេត្តបាត់ដំបងប្រទីបវេតជ័យពោធិ៍សាត់កុំយកអ្នកភ្នំពេញឬមួយអីទៅបើរើសបំពេញឲ្យយកទៅពុំភាកទី2រោ2កាចេះរោ2បន្ទាប់យើងភាកច្រើនមូលដ្ឋានតំបន់នយោបាយអញ្ចឹងសូមបន្តនៅគោលការណ៍នេះ
ដើម្បីផ្ដល់ឱកាសជាការលើកទឹកចិត្តនិងឱកាសជូនអតីតយុទ្ធជនរបស់យើងសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតបានរំលឹកថាការពីមុនវិបត្តិ COVID-19 ផែនការប្រចាំឆ្នាំរបស់រាជរដ្ឋាភិបាលបានផ្ដល់គោលការណ៍រើសតបស្មើនឹងចំនួននៃតបចូលនិវត្តន៍ប៉ុន្តែដោយសារ COVID-19 ចំនួនតបដែលបានរើសនោះក៏មិនបានច្រើនប៉ុន្តែក៏នៅបានរើសបំពេញមួយចំនួនហើយទៅថ្ងៃខាងមុខនៅពេលសេដ្ឋកិច្ចមានការរីកចម្រើនរាជរដ្ឋាភិបាលនឹងពិនិត្យមើលលទ្ធភាពបង្កើនការរើសតបហើយក្នុងនោះទោះបីការរើសតិចឬច្រើនក្តីគួរផ្ដល់អាទិភាពជូនដល់កូនចៅអតីតយុទ្ធជនប៉ុន្តែតែសម្ដេចក៏បានណែនាំឲ្យទុកចន្លោះ40ទៅ 50% ទៀតសម្រាប់យុវជនដទៃទៀតអាចដាក់ពាក្យចូលបម្រើក្របខណ្ឌកងទ័ពនគរបាលកងរាជអាវុធហត្ថឬស៊ីម៉ាក់